ខ្ញុំមិនបដាច់មរាមដៃហើយឆ្នៃហ្នឹងមិនមែនទេបងនៅឆ្នៃឆ្នៃម្នាក់ឯងដល់ពេលដាច់ភ្លាមរត់មកឲ្យគេជួយនេះចុះភ្នែកបងហ្នឹងអីត្រូវអំវែងវាត្រូវតដៃណាដាច់មរាមដៃតែកាន់អីកើតទេមើលតើបងអត់កើតទេអានោះមរាមណាមរាមកដាលមរាមមេអាខាងនេះឆ្វេងមរាមមេអត់តែ3ហ្នឹងទេដាច់ថ្នាំងហ៎ដល់ថ្នាំងហ៎អត់ទេអានេះឆ្នៃវាចេះវិញហ៎ហ៊ានឆ្នៃអត់ឈប់ឈប់ឆ្នៃហ៎ណាមកហើយឈប់ប្រាប់បងប្អូនផងថាកុំឲ្យគាត់ឆ្នៃអានេះមានខ្លះណាស់ដាច់ដៃប៉ាត់ហ្មងណាខ្លះមិនស្រាប់ពុតអត់ទេផាវដូចគ្នាតែគាត់ដាក់កំប៉ុងដាក់ត្រីខដៃវាមុតហ៎